មព្រះអង្គគ្រូអំពីចម្ងាយដោយសេចក្តីគោរពខ្ញុំព្រះករុណាបានវិបស្សនាញាណនៅឯប្រសូតហើយនៅក្នុងចិត្តខ្ញុំព្រះករុណាមានតែព្រះនិព្វានជាអារម្មណ៍ហើយក៏បានអធិដ្ឋានថាសូមផលចិត្តតាំងនៅចំនួន45នាទីនៅពេលនោះបិតិកើតឡើងហើយក៏ឃើញការកើតរលត់ការរលត់ព្រះអង្គគ្រូហើយនៅពេលនោះរលត់ផ្លឹបតែម្ដងរលត់ទាំងចិត្តរលត់ទាំងរូបសញ្ញាសង្ខារវិញ្ញាណអស់រលែងតែម្ដងស្រាប់តែញាណផុសមកថានេះជាផលព្រះនិព្វាននេះជាផលលោកុត្តរៈចិត្តនេះជាផលសមាបត្តិលុះដឹងប្រកាយមកវិញផ្ទៀងម៉ោងមើលឃើញម៉ោង45នាទីព្រះអង្គគ្រូសាធុខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំលាព្រះអង្គគ្រូអំពីចម្ងាយសាធុសាធុខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូអំពីចម្ងាយខ្ញុំព្រះករុណាបានអង្គុយវិបស្សនាញាណគ្រប់ឥរិយាបថទាំង8ហើយក៏អធិដ្ឋានថាសូមផលចិត្តតាំងនៅ45នាទីគ្រប់ឥរិយាបថនីមួយៗយកព្រះនិព្វានជាអារម្មណ៍ឃើញការកើតរលត់ការរលត់រហូតព្រះអង្គគ្រូនៅពេលនោះក៏រលត់ផ្លឹបតែម្ដងរលត់ទាំងចិត្តរូបសញ្ញាសង្ខារវិញ្ញាណទាំងអស់តែម្ដងពេលនោះញាណក៏ផុសមកថានេះហើយជាព្រះនិព្វាននេះហើយជាផលកញ្ញាណផុសរួចផុសមកវិញផ្ទៀងម៉ោងមើលឃើញម៉ោង45នាទីគ្រប់ឥរិយាបថទាំង8ព្រះអង្គគ្រូខ្ញុំព្រះករុណាបានអង្គុយវិបស្សនាញាណក្នុងកុដិវេលាម៉ោង2កន្លះខ្ញុំព្រះករុណាក៏បានអធិដ្ឋានថាសូមផលចិត្តតាំងនៅ1ម៉ោងគ្រប់ឥរិយាបថទាំង8នៅពេលនោះស្រាប់តែឃើញការបែកធ្លាយឃើញការកើតរលត់គ្រប់បែបយ៉ាងទាំងអស់ខ្ញុំព្រះករុណាក៏គិតថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមែនកិរិយាកើតឡើងនិងវិន័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាងនៅពេលនោះស្រាប់តែរលត់ផ្លឹបរយៈពេញរាងកាយទាំងអស់តែម្ដងរលត់ទាំងចិត្តរូបសញ្ញាសង្ខារវិញ្ញាណអស់តែម្ដងហើយញាណក៏ផុសមកថានេះជាផលព្រះនិព្វាននេះជាលោកុត្តរៈចិត្តនេះជាផលសមាបត្តិនេះជាផលកញ្ញាណលុះដឹងប្រកាយមកវិញខ្ញុំព្រះករុណាផ្ទៀងម៉ោងមើលឃើញម៉ោង1ម៉ោងតែម្ដងព្រះអង្គគ្រូសាធុសាធុហើយខ្ញុំកណាសូមប្រគេនបុណ្យដែលខ្ញុំកណាបានទៅវិបស្សនា7ថ្ងៃវគ្គមុននេះខ្ញុំកណាអរគុណព្រះអង្គជាអនេកដែលព្រះអង្គបានបង្ហាត់បង្រៀនខ្ញុំកណាឲ្យឃើញច្បាស់នៅរូបធម៌នាមធម៌ពិតជាមិនមែនខ្លួនមែនព្រះអង្គខ្ញុំកណាបានឃើញច្បាស់ហើយគឺជាបញ្ញាថ្នាក់វិបស្សនាមិនមែនត្រឹមតែជាបញ្ញាថ្នាក់គិតដូចមុនទេអរគុណព្រះអង្គសូមជូនពរព្រះអង្គបានសេចក្តីសុខសប្បាយគង់ជាមនុស្សជួយបង្ហាត់បង្រៀនកូនចៅបន្ថែមបន្តទៅទៀតព្រះអង្គអរគុណច្រើនព្រះអង្គសូមព្រះអង្គបានសុខរួចចាកផុតទុក្ខពាក្យពីរទៀតថាមគ្គមានន័យថាម៉េចហើយផលមានន័យថាម៉េចព្រះអង្គគ្រូពីមុនខ្ញុំកណាអត់យល់អីទាំងអស់ទៅទេចេះហ្មងព្រះអង្គបាត់ហើយក៏មិនដែលចេះអរគុណព្រះអង្គចាស់គ្រូច្រើនពីមុនខ្ញុំកណាអត់យល់អីទាំងអស់តែបន្ទាប់ពីបានទៅធ្វើវិបស្សនាខ្ញុំកណាបានយល់ពាក្យកាយក្នុងកាយខ្ញុំកណាយល់ច្បាស់កាយក្នុងកាយពីមុនគ្រាន់តែលឺហើយក៏ចេះតែថាតាមទៅកាយក្នុងកាយតែមកដល់ទៅធ្វើហើយបានយល់ថាកាយក្នុងកាយគឺសភាពបែបហ្នឹងហើយចិត្តស្ងប់ក៏អត់យល់ដែរតែទៅដល់ទៅធ្វើវិបស្សនាហើយបានដឹងថាអូនេះដែលហៅថាជាចិត្តស្ងប់អញ្ចឹងខ្ញុំកណាអរគុណព្រះអង្គគ្រូខ្លាំងខ្លាំងណាស់ហើយខ្ញុំកណាសូមក្រាបថ្វាយបង្គំលាបងយ៉ាគ្រូអតីតវាកន្លងផុតទៅហើយនេះជាសង្ខារអតីតហើយបច្ចុប្បន្នជាសង្ខារបច្ចុប្បន្នអញ្ចឹងរៀនជាមួយសង្ខារបច្ចុប្បន្នពូណាពោចម្រើនពោសាធុសាធុដល់ចិត្តឧបេក្ខាចោះពោបើនៅកន្លែងការងាររបស់ញោមបដិបត្តិទៅស្ងប់នឹងល្អហើយពោញោមញោមឆ្លៀតឱកាសចន្លោះពេលដែលញោមតនេញោមបដិបត្តិទៅដោយចិត្តឧបេក្ខាញោមក៏កុំប្រាថ្នាសង្ខារណាដែលធ្លាប់ល្អធ្លាប់មិនល្អអីយើងក៏កុំគិតវាដែរវាកន្លងផុតវាលុតបាត់ទៅហើយយើងរៀនជាមួយសង្ខារ ធម្មតាបច្ចុប្បន្នដែលចិត្តឧបេក្ខាដោយមិនប្រាថ្នាអ្វីៗទេដំណើរអ្វីៗដែលកើតឡើងត្រឹមតែជាសង្ខារធម៌គឺរូបនាមមិនមែនជាយើងមិនមែនជាខ្លួនយើងមិនមែនជារបស់យើងអញ្ចឹងណាពោដោយចិត្តឧបេក្ខាខ្ញុំណាពោសាធុខ្ញុំសាធុសាធុតកតងនឹងមគ្គបានដល់ចិត្តរបស់លោកកតរៈពោចិត្តផុតអំពីលោកយៈចិត្តយើងធម្មតាហ្នឹងគេហៅចិត្តលោកយៈមគ្គផលហ្នឹងគឺចិត្តរបស់លោកកតរៈចិត្តជាចិត្តរបស់ព្រះរាជបុគ្គលបុគ្គលណាប្រតិបត្តិវិបស្សនាដល់លោកតរៈចិត្តបុគ្គលហ្នឹងគឺជារាជបុគ្គលហើយអញ្ចឹងបុគ្គលហ្នឹងលែងមានកំណើតក្នុងអបាយភូមិទៀតហើយហើយនឹងទៀងនឹងបានជាព្រះអរហន្តបុគ្គលហ្នឹងផ្លាស់ប្ដូរអំពីវត្ថុជនមកជារាជបុគ្គលជាបុគ្គលជាន់ខ្ពស់ពោហើយបុគ្គលហ្នឹងទៀងនឹងឃើញមគ្គផលជាន់ខាងលើពោពេលដែលគេបានឃើញមគ្គផលដំបូងទី1ហើយគេនឹងបានទី2នឹងបានទី3អស់ត្រឹមទី4ទី4ហ្នឹងគឺជាព្រះអរហន្តគេក៏លែងកើតលែងស្លាប់ក្នុងភពទៀតហើយពោចម្រើនពោនឹងមគ្គផលដែលខ្ញុំសួរខាងលើពោសាធុសាធុព្រះអង្គខ្ញុំកណាប្រហែលជាអញ្ចឹងមែនដូចគុណចាស់ដោយសារពេលព្រឹកថ្ងៃសៅរ៍ហ្នឹងពេលព្រលឹមឡើងគឺសតិខ្ញុំកណាពេលសមាធិឲ្យមកសទុះគឺមិនចង់យំទេព្រះអង្គតែទឹកភ្នែកហូរមកហើយមានអារម្មណ៍ថាខ្ញុំកណាត្រូវមកផ្ទះវិញហើយជួបសភាពធម្មតាត្រូវទៅធ្វើការឃើញមនុស្សពេញថ្នល់ទាំងអស់ដែលសម្លៀកបំពាក់ចម្រុះពណ៌អត់ដូចនៅវត្តនៅវត្តពេលបិទភ្នែកទៅនៅក្នុងមេរៀនពេលបើកភ្នែកឡើងឃើញអ្នកទាំងអស់នៅក្នុងបរិវេណសាលសមាធិសទាំងអស់គ្នាមានតែស្នាមញញឹមហើយស្ងប់ស្ងាត់តែមកដល់ផ្ទះគឺសភាពចម្រុះខ្ញុំក៏ណាសំណោះខ្លួនចឹងហើយចេះតែនឹកឃើញនៅវត្តស្ងប់សូមថ្វាយបង្គំលោកម្ចាស់គ្រូពីចងាយមិញនេះកណាបានធ្វើសមាធិរយៈពេលខ្លីហើយកណាបានពិចារណាអំពីរូបកើតរូបចម្រើនឡើងរូបចាស់ក្រំគ្រាទៅនិងរូបបែកធ្លាយទៅពេលដែលកណាពិចារណាបានប្រហែលជា10ដងពិចារណាអំពីរូបកើតរូបចម្រើនឡើងរូបចាស់ក្រំគ្រាទៅនិងរូបបែកធ្លាយនឹងប្រហែលជា10ដងជួបគ្នាពេលនោះគឺកណាខ្លួនរបស់កណាដូចឃ្លីងឃ្លោងឃ្លីងឃ្លោងឃ្លីងឃ្លោងខ្លួនរបស់កណាដូចឃ្លីងឃ្លោងឃ្លីងឃ្លោងលោកគ្រូដូចវាអត់នៅនឹងបានមកសន្ទុះបានវាត្រឡប់មកដូចដើមវិញហើយក៏ដៃនិងជើងដូចជាមានអារម្មណ៍ថាតិចតិចដូចខ្យល់ចេញអញ្ចឹងលោកគ្រូហើយកណាចង់សួរលោកម្ចាស់គ្រូទាក់ទងនឹងការធ្វើសមាធិដែលកណាបានជួបខ្លួនប្រាណនៅពេលដែលធ្វើសមាធិនឹងឃ្លីងឃ្លោងឃ្លីងឃ្លោងហើយបានមកសន្ទុះក្រោយមកក៏វាស្ងប់ទៅវិញហើយវាក៏តិចដៃតិចជើងដូចមានខ្យល់ចេញអញ្ចឹងលោកម្ចាស់គ្រូតើសភាពហ្នឹងមូលហេតុអីដែរលោកម្ចាស់គ្រូតើការចម្រើនសមាធិបែបហ្នឹងគឺជាសមាធិខុសផ្លូវឬមួយក៏ត្រូវផ្លូវលោកម្ចាស់គ្រូប៉ុន្តែកណាពេលដែលជួបសភាពបែបហ្នឹងកណាក៏ចាំពាក្យលោកម្ចាស់គ្រូឲ្យរក្សាចិត្តឧបេក្ខាកុំរីករាយជាមួយនឹងស្ថានភាពអីទាំងអស់នៅពេលដែលចម្រើនវិបស្សនាទោះបីជាឃើញអីជួបអីក៏បានត្រឹមតែឃើញធ្វើរក្សាចិត្តនៅជាឧបេក្ខាលោកម្ចាស់គ្រូបងញោមញោមកុំសម្គាល់ថាខ្លួនញោមឃ្លីងឃ្លោងវិបស្សនាមើលកំណត់ភាពឃ្លីងឃ្លោងនេះជាការប្រែប្រួលរបស់ពួករូបធម៌បងវាយោកវាញញវាក៏វាស្រាលអីហ្នឹងបងនឹងលក្ខណៈរបស់ពួករូបធម៌ឯញោមតិចហ្នឹងក៏ជាលក្ខណៈរបស់រូបធម៌ដែរនឹងសពពួករូបតើបងការប្រែប្រួលរបស់រូបគឺការប្រែប្រួលរបស់សង្ខារធម៌នឹងឯងបងដែលវាកើតឡើងហើយវាតែងតែលុបទៅវិញជាធម្មតា វាកើតលុតការលុតហើយប្រែប្រួលវាអត់ទាក់ទងនឹងខ្លួនយើងទេញោមកុំសម្គាល់ថាខ្លួនញោមនេះជាដំណើរប្រែប្រួលរបស់សង្ខារធម៌គឺពួករូបនឹងឯងពោបើញោមស្ងប់កើតឡើងស្ងប់ហ្នឹងក៏ជាពួកនាមធម៌ពួកនាមហ្នឹងក៏ជាសង្ខារដែលវាកើតឡើងហើយវាក៏តែងតែប្រលត់វាប្រែប្រួលទៅវិញញោមកំណត់នេះនាមនេះរូបដែលវាមិនមែនជាខ្លួនញោមហើយនៅក្នុងចិត្តឧបេក្ខាបន្តទៀតញោមនឹងឃើញវាកើតឡើងច្រើនទៀតតែចិត្តរបស់ញោមកុំត្រេកអរឬកុំភ័យខ្លាចមិនត្រឹមត្រូវហើយពោចម្រើនពោវិធីបង្រៀនវិបស្សនាហ្នឹងមានមេរៀន18វិធីដែលគ្រូបង្រៀនញោមនៅក្នុងវគ្គវិបស្សនាញោមគួរតែមានពេលឱកាសមកសិក្សាពោណាពោការស្ដាប់តាមសំឡេងវីដេអូនេះអត់គ្រប់គ្រាន់ទេខ្ញុំត្រូវតែមានពេលមកសិក្សាហើយខ្ញុំស្គាល់ច្បាស់អំពីលក្ខណៈរបស់ធាតុរបស់រូបរបស់នាមពោរបស់សង្ខារទាំងឡាយទើបខ្ញុំបដិបត្តិទៅខ្ញុំមិនឆ្ងល់អំពីដំណើរនៃការប្រែប្រួលរបស់សង្ខារធម៌អំពីដំណើរនៃការកើតនិងការលត់របស់សង្ខារធម៌ហ្នឹងពោមានឱកាសមកចូលមករៀនគេជាមួយគេអំពីថ្ងៃមកពោចម្រើនពោសាធុអត់រៀនអភិធម្មឲ្យតែគេសង្កេតលក្ខណៈក៏ស្គាល់ដូចគ្នាយល់អត់រៀនពីអភិធម្មទេគ្រាន់តែគេមកវឹកមើលសម្លឹងលក្ខណៈរបស់សភាវៈដែលកំពុងប្រកបផ្ទាល់គេស្គាល់មិនចេះតែអ្នករៀនទេអ្នកអត់រៀនក៏ដោយឲ្យតែគេស្គាល់លក្ខណៈយល់អ្នករៀនក៏ដោយឲ្យតែមិនសម្លឹងលក្ខណៈទេអត់ស្គាល់ដូចគ្នាអ្នករៀនពីអភិធម្មហ្នឹងណារៀនចេះនឹងយ៉ាងណាយ៉ាងណាក៏ដោយឲ្យតែមិនមកសម្លឹងលក្ខណៈឲ្យបានពិតប្រាកដទេនៅតែអត់ស្គាល់អ្នកអត់រៀនអភិធម្មតែវឹកហាត់ជាមួយនឹងសភាវៈដែលកំពុងប្រកបសម្លឹងនៅលក្ខណៈរបស់បរមត្តធម៌ស្គាល់សភាវៈតាមសេចក្តីពិតយល់សម័យព្រះសម្មាសម្ពុទ្ធអរិយបុគ្គលដែលអត់ចេះអក្សរមិនតែទេណាយើងមើលក្រុងសាវត្ថី7កោដអរិយបុគ្គល5កោដហើយ2កោដគ្រាន់តែជាពុទ្ធិជនពុទ្ធជនហ្នឹងចូលរួមទាំងកល្យាណពុទ្ធជនផងប៉ុន្តែអរិយបុគ្គល5កោដហើយក្នុងអរិយបុគ្គល5កោដណាលោកខ្លះលោកអត់ចេះអក្សរទេតែលោកស្គាល់សភាវៈធម៌លោកស្គាល់លក្ខណៈឃើញការកើតនិងការរលត់របស់រូបធម៌និងនាមធម៌បានដោយការត្រងត្រាប់ស្ដាប់នៅអ្វីដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងទ្រង់ណែនាំធម៌របស់ព្រះអង្គដែលសម្ដែងឲ្យយើងប្រតិបត្តិនេះគឺត្រូវឃើញដោយញាណហើយនឹងបញ្ញាខណៈរបស់រូបធម៌ដែលជាធាតុមិនដឹងនិងលក្ខណៈរបស់នាមធម៌ដែលជាធាតុដឹងអញ្ចឹងខណៈនឹងវាមានតែធាតុដឹងនិងធាតុមិនដឹងវាមានតែរូបធម៌និងនាមធម៌មានសត្វបុគ្គលដែរមានយើងដែរខណៈនឹងមានសកាយទិដ្ឋិដែរគឺអត់មានហើយតើតែមកដឹងរូបធម៌និងនាមធម៌សិនបានអាចដឹងមិនទៀងជាទុក្ខជាអនត្តាបានដឹងមិនទៀងជាទុក្ខជាអនត្តាសិនបានអាចទៅដឹងអរិយសច្ចៈទាំង4បាន